กระทรวงกสิกรรมบังฮันปีกตาสำคัญสำคัญมวยจำนวนได้จำรุ่นอ้อยกสิกรปราปุชเราจีดสหกาอุปถัมภ์ได้โมโตอากิสนีแม่อุยังสันซอมสันใจบานจันดำไลทูไทยจิงกี้อาจบ้องรุมลูกบ้านโจรมุนตรมแต่ดอกเพริ่ยใต้ปนนอกคอลเลอร์นี่โซนจุดกุนฮอกสบัยฮอกสบุญโซนโซนกระทรวงกสิกรรมตายแต่จำรุ่นนังเลิกตักจัดอ้อยกสิกรปราปุชเราจีดปีปลูลูกบานไทยนังชับบานพอลធ្វើឲ្យកសិករកាត់បន្ថយបានជាអតិបរមានៅហានិភ័យការប្រើនៅពូជស្រូវជាតិដូចជាពូជស្រូវសែនក្រអូបនិងពូជស្រូវផ្ការំដួលជាដើមក៏ថែមទាំងលើកកិត្តិយសមុខមាត់ពូជស្រូវជាតិដែលឈ្នះពានមាស5លើកផងដែរក្រសួងកសិកម្មតែងតែបានពន្យល់លើកទឹកចិត្តនិងជំរុញឲ្យកសិករដាំស្រូវដែលជាពូជជាតិដោយសារកត្តាសំខាន់សំខាន់មួយចំនួនដូចជាបានផលចំណេញច្រើនដល់កសិករខណៈដាំស្រូវពូជនាំចូលពីបរទេសនាំមកនៅហានិភ័យខ្ពស់ដល់កសិករជាដើមនេះគឺជាការលើកឡើងរបស់កញ្ញាជំទាវអឹមច័ន្ទរចនាមន្ត្រីនាំពាក្យក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទសូមជម្រាបថាស្ថាប័នជំនាញដែលស្ថិតក្រោមអវាទរបស់ក្រសួងកសិកម្មបានជោគជ័យជាបន្តបន្ទាប់ក្នុងការបង្កាត់ពូជស្រូវល្អៗជាច្រើនដែលក្នុងនោះពូជស្រូវសានក្អូបមួយគឺជាពូជស្រូវកំពុងឈានមុខគេទាំងក្នុងប្រទេសនិងនៅលើឆាកអន្តរជាតិពូជស្រូវសានក្រអូបមួយគឺជាពូជស្រូវបង្កាត់ចេញពីស្រូវផ្ការំដួលធ្វើឲ្យអង្គរនៃស្រូវសានក្រអូបមួយមានក្លិនក្រអូបមានទម្រង់អង្គរស្រលូនល្អបាយទន់មានរសជាតិឆ្ងាញ់ជាពូជស្រូវស្រាលដាំដុះបានផលក្នុងរយៈពេលខ្លីផ្ដល់លទ្ធភាពឲ្យកសិករអាចធ្វើបានច្រើនដងក្នុងមួយឆ្នាំសំខាន់បំផុតពូជស្រូវសានក្រអូបមួយមានការចរចាធានាតម្លៃខ្ពស់ដោយរោងម៉ាស៊ីននិងសហព័ន្ធស្រូវអង្ករកម្ពុជាហេតុនេះកញ្ញាជំទាវអឹមច័ន្ទរចនាបញ្យលថាពូជស្រូវសានក្រអូបមួយមានទីផ្សារស្រាប់ទាំងក្នុងប្រទេសទាំងនៅប្រទេសចិននិងអឺរ៉ុបហើយការដាំពូជស្រូវសានក្រអូបមួយគឺជាការលើកដំកើងកិត្តិយសមុខមាត់កិត្តិនាមពូជស្រូវជាតិជាពូជស្រូវដែលបានឈ្នះពានមាសជាអង្ករឆ្ងាញ់ដាច់គេនៅលើពិភពលោករហូតទៅដល់5ដងជាប់គ្នាម៉ូតូអគ្គិសនីម៉ាកអ៊ូយ៉ាងសន្សំសំចៃថវិកាសម្រាប់គ្រួសារលោកអ្នក